ច័ន្ទគ្រះនៃឆ្នាំ2015ប៉ុន្មានឆ្នាំកន្លងទៅនេះគឺមានសេចក្តីបង្រៀនមួយដែលមានពេញទៅដោយប្រជាប្រិយភាពដែលតែងតែនិយាយទាក់ទងទៅនឹងការដែលព្រះច័ន្ទคล้ายជាពណ៌ក្រហមដូចឈាមក្នុងឆ្នាំ2014និង2015ដោយពួកគេលើកឡើងថាជាសញ្ញានៃការយាងត្រឡប់មកវិញជាលើកទី2របស់ព្រះយេស៊ូវហើយនឹងជាការបំពេញសេចក្តីទំនាយមួយចំនួនដែលមានចែងទុកនៅក្នុងព្រះគម្ពីរពេលខ្លះគេហៅច័ន្ទគ្រះថាព្រះច័ន្ទคล้ายទៅជាឈាមឬក៏ព្រះច័ន្ទคล้ายទៅជាពណ៌ក្រហមដូចឈាមដោយសារនៅគ្រាបាតុភូតព្រះច័ន្ទមានពណ៌ជាក្រហមឬក៏ពណ៌ទឹកក្រូចនៅឆ្នាំ2014និង2015មានច័ន្ទគ្រះ4ដងបានកើតឡើងគ្រូទំនាយមួយចំនួនបានទាយថាច័ន្ទគ្រះដ៏ក្រហមឆ្អិនឆ្អៅទាំង4នោះនឹងបំពេញទំនាយនៃគ្រាចុងក្រោយក្នុងកាន់គម្ពីរយូអែលនិងវិវរណៈចំណុចដែលធ្វើឲ្យគ្រូទំនាយទាំងនោះមានចំណាប់អារម្មណ៍គឺមិនគ្រាន់តែតាក់ទងទៅនឹងចំនួននៃច័ន្ទគ្រះនៅអំឡុង2ឆ្នាំនោះប៉ុណ្ណោះទេប៉ុន្តែរួមមានទាំងពេលវេលានៃច័ន្ទគ្រះទាំងនោះដែរទាំងក្នុងឆ្នាំ2014និង2015ច័ន្ទគ្រះបានកើតឡើងយ៉ាងពេញទីនៃថ្ងៃដំបូងនៃបុណ្យថ្ងៃ50និងថ្ងៃដំបូងនៃថ្ងៃបុណ្យបារាំងផងដែរបូករួមនឹងច័ន្ទគ្រះ2ដងក្នុងឆ្នាំ2015កាលនោះក៏មានសូរ្យគ្រាសកើតឡើង2ដងដែរច័ន្ទគ្រះដែលមានហេតុការដូចនោះបានកើតឡើងជាប់គ្នាពីមួយឆ្នាំទៅមួយឆ្នាំក៏បានកើតឡើង7ដងរួចមកហើយតាំងពីសម័យកាលព្រះគ្រីស្ទមកដែរច័ន្ទគ្រះមួយចំនួននោះបានកើតឡើងអំឡុងឆ្នាំសំខាន់ៗមួយចំនួនសម្រាប់សាសយូដាឧទាហរណ៍នៅឆ្នាំ1948ពេលដែលជាតិសាសន៍នានាទទួលស្គាល់អ៊ីស្រាអែលថាជាប្រទេសនឹងឆ្នាំ1967នៅពេលដែលសង្គ្រាម6ថ្ងៃបានកើតឡើងខគម្ពីរយោងដែលនិយាយអំពីព្រះច័ន្ទដែលមានលក្ខណៈដូចជាឈាមនៅមានក្នុងព្រះគម្ពីរ2ដងកាន់គម្ពីរយូអែលជំពូក2ខ30ដល់31មានចែងថាអញនឹងសម្ដែងការអស្ចារ្យនៅលើមេឃហើយនៅផែនដីផងគឺជាឈាមនិងភ្លើងហើយនឹងកំសល់ផ្សែងព្រះអាទិត្យនឹងប្រែទៅជាងងឹតហើយព្រះច័ន្ទនឹងទៅជាឈាមមុនដល់ថ្ងៃគូស្ញែងខ្លាចរបស់ព្រះយេហូវ៉ាបានមកដល់នឹងនៅក្នុងកាន់គម្ពីរវិបូរណៈជំពូក6ខ12សាវកយូហានបានពណ៌នាអំពីត្រានៃការថ្កោលទោសនៃគ្រារងទុក្ខលោកបកត្រាទី6នោះខ្ញុំក្រឡេកទៅឃើញមានកក្រើកដីជាខ្លាំងថ្ងៃក៏ត្រឡប់ទៅជាខ្មៅដូចសំពត់រុំខ្មៅហើយខែក៏ត្រឡប់ប្រែទៅដូចជាឈាមខគម្ពីរនានាបានរៀបរាប់អំពីព្រះច័ន្ទថាខែនឹងលែងភ្លឺម៉ាថាយជំពូក24ខ29យូអែលជំពូក2ខ10ច័ន្ទគ្រះដ៏ក្រហមឆ្អិនឆ្អៅដែលបានកើតឡើងនិងពេលវេលាដែលច័ន្ទគ្រះទាំងនោះបានកើតឡើងគឺជាបាតុភូតដ៏មិនប្រក្រតីមែនប៉ុន្តែមិនមែនថាมันធ្លាប់មានពីមុនសោះនោះឡើយដូច្នេះហើយបានជាចំណុចពិតនៃច័ន្ទគ្រះ
ទោះបើវាគួរឲ្យចាប់អារម្មណ៍ខ្លាំងយ៉ាងណាក៏ដោយក៏មិនមែនជាភ័ស្តុតាងដែលបញ្ជាក់ប្រាប់ថាព្រះយេស៊ូវនឹងយាងត្រឡប់មកវិញនៅក្នុងឆ្នាំ2015ដែរលើពីនោះទៅទៀតទោះបើការពណ៌នារបស់សាវកយូហាននិងហារ៉ាយូអែលអំពីថ្ងៃធំដែលគូស្ញែងខ្លាចរបស់ព្រះយេហូវ៉ាបានមកដល់អាចទំនងនិយាយសម្ដៅអំពីសូរ្យគ្រាសនិងចន្ទគ្រាសក៏ដោយក៏យើងនៅមានមូលហេតុផ្សេងផ្សេងជាច្រើនទៀតអាចយកមកបកស្រាយអំពីបាតុភូតនេះដែរដូចជាការប្រែប្រួលអាកាសធាតុឬក៏ផ្លាស់ប្រែខ្យល់អាកាសផងដែរដែលមានលើកឡើងក្នុងកណ្ឌគម្ពីរវិវរណៈជំពូក6ខ12ទ្រឹស្ដីនៃការដែលព្រះច័ន្ទคล้ายទៅជាពណ៌ក្រហមដូចឈាមគឺគ្រាន់តែជាទ្រឹស្ដីតែប៉ុណ្ណោះមិនថាគ្រូគ្រូមួយចំនួនព្យាយាមអះអាងខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែទោះបើគ្រាន់តែជាទ្រឹស្ដីក៏វាបានធ្វើនៅអ្វីដែលព្រះគម្ពីរបានព្រមានទាស់ប្រឆាំងផងដែរការកំណត់ថ្ងៃឲ្យព្រះអង្គម្ចាស់យាងមកវិញឯត្រង់ថ្ងៃនិងពេលកំណត់នោះគ្មានអ្នកណាដឹងបានទេម៉ាកុសជំពូក13ខ32ហេតុអ្វីបានជាព្រះយេស៊ូវមិនបានយាងមកវិញកាលព្រះច័ន្ទខ្លាចជាពណ៌ក្រហមដូចឈាមនៅឆ្នាំ2015ចម្លើយពីព្រោះមិនទាន់ដល់ពេលវេលាឲ្យទ្រង់យាងមកវិញនៅឡើយទេ